បាទខ្ញុំបាទសូមគ្រប់ជម្រាបសួរចំពោះប្រិយមិត្តទុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបានលើកយកអត្ថបទប្លែកៗមួយបាទដែលមានចំណងជើងថាជីតាចិត្តដេរីឆានបាទបងអត់អាហារចៅខ្លួនឯងអស់រយៈពេល10ឆ្នាំបាទសំណាងល្អនាងមិនស្លាប់ដោយសារបាទដោយសារតែយ៉ាងណាបាទបាទនៅប្រទេសជប៉ុននារីជនជាតិជប៉ុនម្នាក់បានអាងថាជីតារបស់នាងបាទបានបង្អត់អាហារនាងអស់រយៈពេលជាច្រើនធ្វើឲ្យរាងកាយនាងទ្រុឌទ្រោមបាទនឹងស្រកគីឡូអស់សល់ត្រឹមតែ 16.8 គីឡូតែប៉ុណ្ណោះបាទបាទយោងតាមការបង្ហោះនៅគណនីបាទ Twitter បានឲ្យដឹងថានារីម្នាក់រាងស្គមបាទសល់តែគ្រោងឆ្អឹងនិងឆ្អឹងត្រគាកបាទនឹងធ្វើឲ្យមហាជនភ្ញាក់ផ្អើលចង់ដឹងថាតានាងអាចរស់រៀនមានជីវិតបានតាមរបៀបណាបាទតាមសម្ដីផ្ទាល់បាទរបស់ជនរងគ្រោះនាងទទួលរងការបាទរំលោភបំពានខាងផ្លូវកាយនិងបង្អត់អាហារដោយតារបស់នាងអស់រយៈពេល10ឆ្នាំបាទទម្ងន់របស់នាងស្រកនៅត្រឹមតែ 16.8 គីឡូក្រាមបាទនៅពេលជីតានាងបង្ខំឲ្យបោះអាហារចោលបាទមិនថាពេលគាត់ប្រទះឃើញនាងលួចញ៉ាំវាបាទដោយលួចលាក់យ៉ាងណាក្តីបាទនាងត្រូវបានជួយសង្គ្រោះបាទពីជីតារបស់នាងវិញក្រោយអ្នកជំនាញបានប្រាប់ដំណឹងថានាងនៅសល់តែ10នាទីទៀតទេបាទនឹងស្លាប់ហើយបាទបច្ចុប្បន្ននេះនាងមានវ័យ20ឆ្នាំនាងនិយាយថានាងបានចាក់ផុតពីបាត់ពិសោធន៍ដ៏សែនអាក្រក់ហើយមានសាច់មានឈាមដូចតាមវិញហើយបាទនេះគឺជាបាទសំណាងរបស់នាងណាបាទដែលបានរស់រៀនមានជីវិតបាទអត់អាហាររហូតដល់10ឆ្នាំបាទគួរឲ្យអាណិតមែនតើបាទអរគុណចំពោះការតាមដានស្នាមរបស់ប្រិមិត្តពុកម៉ែបងប្អូនបាទលោកយាយលោកតាទាំងអស់បាទប្រសិនបាទប្រិមិត្តពេញចិត្តនៅអត្ថបទមួយនេះបាទសូមជួយ like share និង subscribe អ្នកមួយផងបាទដើម្បីទទួលព័ត៌មានថ្មីៗបន្ថែមទៀតបាទសូមអរគុណច្រើនសូមជម្រាប